និយាយពីរឿងឧទ្ទិសទៀនដល់អ្នកដែលស្លាប់ទៅឧទ្ទិសទៀនហ្នឹងនិយាយឲ្យស្រួលមានន័យថាជូនដំណឹងឲ្យឪពុកម្ដាយឬក៏អ្នកដែលស្លាប់ទៅហ្នឹងដឹងថាយើងបានធ្វើល្អជូនគាត់អញ្ចឹងឧទាហរណ៍ថាកូនយើងទៅរៀននៅអាមេរិកជាប់បានលេខ1ហើយគេជូនដំណឹងមកយើងថាកូននឹងបានលេខ1យើងគ្រាន់តែទទួលដំណឹងភ្លាមយើងសប្បាយចិត្តហ្មងអត់មានបានអីបានតែដំណឹងហ្នឹងសប្បាយចិត្តហ្មងយ៉ាងណាការឧទ្ទិសទៀនដល់អ្នកដែលស្លាប់ទៅហ្នឹងគឺយើងឆ្នៃរបស់របរខាងក្រៅបាយទឹកនំចំណីហ្នឹងរបស់ហ្នឹងយកទៅជូនគាត់ខ្មោចហ្នឹងទទួលមិនបានយកទៅដាក់មុខភ្នោគាត់ងើបមកហូបកើដាក់ចុងជើងខ្មោចហ្នឹងក៏ខ្មោចងើបមកហូបកើដែរអញ្ចឹងក្នុងនាមជាកូនចៅហ្នឹងថាឲ្យឆ្នៃរបស់ហ្នឹងទៅឲ្យទៅជាការបរិច្ចាគទានឲ្យទៅជាបុណ្យនៅក្នុងចិត្តហើយបានឧទ្ទិសថាម៉ែឪខ្ញុំធ្វើទាននេះខ្ញុំសូមឧទ្ទិសជូនម៉ែជូនឪម៉ែឪសូមតាំងចិត្តថាដូចជាឪពុកម្ដាយនឹងបានធ្វើបុណ្យនឹងដែរប្រាប់គាត់ថាឲ្យម៉ែឪនឹងមកទទួលត្រេកអរបុណ្យនឹងទៅហើយបើគាត់នៅនឹងគាត់សប្បាយចិត្តថាអូកូនចៅអញល្អណាស់គេធ្វើអំពើល្អនឹងដើម្បីឲ្យដល់អញហើយអញ្ចឹងអនុមោទនាទៅវាបានបុណ្យណាស់អញ្ចឹងកូនបានបុណ្យត្រង់ការធ្វើទានមួយត្រង់ការចែកទានឧទ្ទិសបុណ្យនឹងដល់ឪពុកម្ដាយមួយហើយបើម៉ែឪជាដូនជាតានៅទៅនឹងដែរគាត់ដឹងឮគាត់ត្រេកអរបុណ្យរបស់យើងគាត់នឹងបានបុណ្យរបស់គាត់មួយគឺការត្រេកអរបុណ្យពីកូននឹងចឹងការឧទ្ទិសបុណ្យនឹងនិយាយដោយសង្ខេបឲ្យស្រួលស្ដាប់គឺថាការជូនដំណឹងដល់អ្នកដែលស្លាប់ទៅនឹងហើយយើងដឹងយើងមិនដឹងថាគាត់ដឹងមិនដឹងឯប៉ុន្តែជាកតាបកិច្ចរបស់កូនចៅនឹងគឺថាត្រូវធ្វើឧទ្ទិសជូនគាត់អញ្ចឹងអនុមោទនាចុះពីឡានក្តីម៉ូតូក្តីគឺកិច្ចការងារដំបូងគេបំផុតគឺទៅថ្វាយគុំគាត់គុំអៀនគុំខ្មាស់អាថ្មចេតនឹកឃើញថាហ៊ានមកថ្វាយគុំអាត្មាជាប្រសងហើយអត់មានជាប់សាច់ញាតិអីគ្នាបន្តិចសោះលុតជង្គង់ដល់ដីថ្វាយគុំប៉ុន្តែតែម៉ែឪខ្លួនឯងនឹងមិនហ៊ានថ្វាយគុំអាត្មាថាបើទម្លាប់ធ្វើបានតែម្ដងពីរដងលែងខ្មាស់លែងអៀនហើយអញ្ចឹងដំបូងគេបំផុតគឺថាទៅដល់ដោយសេចក្តីគោរពថ្វាយគុំគាត់គាត់នៅដីក៏ដោយនៅលើខែក៏ដោយទៅថ្វាយគុំគាត់បើម៉ែឪនៅជាមួយគ្នាថ្វាយគុំម្ដងបើម៉ែឪនៅដាច់ពីគ្នាទៅជួបអ្នកណាមុនថ្វាយគុំអ្នកនឹងមុនអានឹងជាកិច្ចមួយល្អមែនតែនហ្មងហើយហ៊ានធ្វើតែម្ដងពីរដងទៅលែងខ្មាស់លែងអៀនហើយជាគំរូល្អដល់កូនទូចទូចរបស់យើងថ្ងៃក្រោយវាឃើញអញ្ចឹងវាធ្វើអញ្ចឹងជាមួយយើងទៀតទី2មានលុយមានកៈមានសម្ភារៈតេយ្យធរអីតេយ្យទានអីហ្នឹងជូនគាត់ដោយសេចក្តីគោរពមុនយកទៅវត្តទៅវាអីយ៉ាងម៉េចយ៉ាងម៉ាជូនលុយជូនកៈគាត់ហើយជូនកាអ្នកខ្លះមួយឆ្នាំអានទៅម្ដងពីរដងជូនឲ្យច្រើនតិចក៏បានដែរកុំខ្លាចអស់ពេកធ្វើបុណ្យជាមួយម៉ែឪនឹងបានបុណ្យច្រើនមែនតើហើយពេលកុំឲ្យដល់ពេលជូនម៉ែ 50,000 ដល់ទិញស្រាប់ផឹកអស់ 20,000 ណាអាហ្នឹងដូចមិនតំណងទេអាត្មាថាហ៊ានលះបង់ទៅម៉ែឪចិញ្ចឹមមកជីវិតមិនដឹងអស់លុយប្រមាណ10តោនប្រមាណ100,000ទេបានចិញ្ចឹមយើងមកហ្នឹងហើយគ្រាន់តែប៉ុណ្ណឹងយើងធ្វើមិនបានគ្រាន់តែថ្វាយគុំគ្រាន់តែជូនលុយឲ្យបាន100 200ដុល្លារទៅកុំគិតថាច្រើនមកប៉ុណ្ណឹងអាហ្នឹងល្អមែនទេហើយបានទៅវត្តទៅសម្រាប់
ជាការរលឹកគុណដល់មេដាបេដាជដូនចតាដែលបានធ្វើមរណកាលទៅយើងយកបាយទឹកទៅដាក់ភ្នោខ្មោចភ្នោមិនងើបមកហូបកើតទេអញ្ចឹងមានតែឆ្នៃរបស់ហ្នឹងឲ្យទៅជាកុសលសម្រាប់ឧទ្ទិសជូនគាត់ទៅហ្នឹងហើយអញ្ចឹងអាត្មាគាត់ណែសនុំពរមួយថ្ងៃហ្នឹងកុំហូបសារាពីព្រោះវាមានគ្រោះថ្នាក់ច្រើនមែនតែនអាហ្នឹងសូមសនុំពរអញ្ចឹងហើយជាថ្ងៃបុណ្យផងយើងរកបុណ្យឲ្យបានច្រើនកុំឲ្យទៅឲ្យទៅធ្វើបាបថ្ងៃបុណ្យមិនល្អទេម៉ែឪយើងមិនបានបុណ្យពីយើងទេឲ្យតែយើងជួបជុំគ្នាដឹងតែហូបស្រាចាំកើតទេអនុមោទនាកូននៅក្នុងពុទ្ធសាសនាមាន3ប្រភេទទី1លោកហៅអវជាតបុត្រអាហ្នឹងកូនខូចធ្វើបាបឪពុកម្ដាយវាមិនដឹងថាម៉ែឪមានកម្មពីអីបានកូនហ្នឹងធ្វើបាបរហូតតាំងពីទូចមកឈឺលក់ផ្ទះលក់សំបែងធំឡើងចូលគុកចូលច្បាក់ម៉ែឪពិបាករហូតទឹកភ្នែករហូតអាហ្នឹងទី1ទី2អនុជាតបុត្រកូនហ្នឹងប្រតិបត្តិស្ដាប់អវាទការណែនាំប្រឹងប្រែងរៀនសូត្រមិនឲ្យម៉ែឪពិបាកចិត្តទេប៉ុន្តែប្រហែលនឹងម៉ែឪឯងមិនបានខ្ពស់ប្រមាណទេឧទាហរណ៍ថាបើម៉ែឪរៀនដល់បាក់ដប់កូនហ្នឹងក៏រៀនបាក់ដប់បើម៉ែឪរៀនបរិញ្ញាហ្នឹងកូនហ្នឹងក៏បានប៉ុណ្ណឹងទៅប្រហែលគ្នាស្ដាប់ប្រកបម៉ែឪទី3អតិជាតបុត្រហ្នឹងល្អល្អះមែនតែនមិនបាច់បដៅមិនបាច់ផឹងមិនបាច់ហត់នឹងណែនាំគឺថាលូតដោះស្រួចទៅខ្លួនឯងចំណេះដឹងក៏ប្រកែចរិយាមារយាទក៏ល្អហើយចេះដឹកនាំម៉ែឪឲ្យបានយល់ដឹងក្នុងធម៌អាហ្នឹងទៀតម៉ែឪមិនទាន់មានសទ្ធាដឹកនាំឲ្យគាត់មានសទ្ធាម៉ែឪមិនទាន់មានសិលដឹកនាំឲ្យគាត់មានសិលម៉ែឪមិនទាន់ចេះចែកទានដឹកនាំឲ្យគាត់ចេះចែកទានម៉ែឪមិនទាន់ស្ដាប់ធម៌មិនទាន់មានបញ្ញាដឹកនាំម៉ែឪឲ្យនឹងឲ្យមានបញ្ញាសងគុណម៉ែឪដែលថាម៉ែឪប្រឹងពិបាកចិញ្ចឹមហត់នឿយមកជីវិតមកដើម្បីកូននឹងដល់ពេលកូនដឹងក្តីហើយបានជួយទំនុកបំរុងម៉ែឪនឹងឲ្យបានទាំងសេចក្តីសុខផ្លូវកាយទាំងសេចក្តីសុខផ្លូវចិត្តហើយកូននឹងគេហៅអតិជាតបុត្រជាកូនប្រសើរបំផុតក្នុងចំណោមទាំង3នឹងកូនមួយខូចជាងគេគឺអវជាតបុត្របើយ៉ាងហោចក៏ត្រូវបានជាអនុជាតបុត្រហើយបើល្អមែនទែនត្រូវធ្វើជាអតិជាតបុត្រដែលមានគុណធម៌ខ្ពង់ខ្ពស់ល្អប្រសើរជាងឪពុកម្ដាយទៀតអនុវត្តនីខ្មែរយើងជឿចិត្តប្រើពាក្យមួយព្រំលិខិតយើងជឿថាប្រហែលជាមានព្រះណាមួយជាអ្នកចារកំណត់ជោគវាសនាឲ្យឡើងថ្នោតឲ្យធមតុដុបអីចឹងទៅហើយយ៉ាងប៉ុន្តែនៅក្នុងពុទ្ធសាសនាលោកមិនឲ្យមានអ្នកណាមួយឥទ្ធិពលលើការកំណត់ជោគវាសនាជីវិតយើងទេអំពើរបស់យើងនឹងជាអ្នកកំណត់ជោគវាសនាឲ្យខ្លួនឯងឧទាហរណ៍ថាបើមនុស្សនឹងលួចគេហៅថាជាចោរហើយវាសនាអ្នកនឹងអាចត្រូវគេចាប់បានហើយគេវាយឬក៏ជាប់គុកជាប់ច្រវាក់ចឹងទៅហើយបើអ្នកនឹងប្រឹងប្រែងរៀនសូត្រនឹងមានចំណេះដឹងមានអនាគតខ្ពង់ខ្ពស់អញ្ចឹងជោគវាសនារបស់មនុស្សនឹងតាមន័យក្នុងពុទ្ធសាសនាគឺខ្លួនយើងជាអ្នកកំណត់ឲ្យខ្លួនឯងគឺអំពើដែលយើងសាងពីអតីតជាតិផងហើយនឹងបូកផ្សំជាមួយនឹងបច្ចុប្បន្នកម្មអំពើដែលសាងក្នុងបច្ចុប្បន្នផងអ្នកខ្លះកើតនៅក្នុងតកោខ្ពងខ្ពស់មានបွန်ពីអតីតបានកើតក្នុងតកោខ្ពងខ្ពស់ម៉ែឪមានលុយមានកាក់ច្រើនប៉ុន្តែអកុសលកម្មបច្ចុប្បន្នអ្នកនឹងប៉ោឡែផឹកស៊ីស្រីញីដើរលេងគ្មានប្រឹងរៀនប្រឹងសូត្រ
បច្ចុប្បន្នកម្មអត់ល្អជាលទ្ធផលជីវិតអ្នកនឹងសេរ៉ូបណ្ដោយអញ្ចឹងមានអ្នកដែលកំណត់ជោគវាសនាឲ្យខ្លួនឯងគឺអំពើដែលយើងបានធ្វើនឹងឯងជាអ្នកកំណត់ជោគវាសនាឲ្យយើងដូរអំពីឲ្យឥទ្ធិពលទៅលើអតិទេពណាមួយជាអ្នកកំណត់ជោគវាសនាមកជាអំពើដែលយើងសាងជាអ្នកកំណត់ជោគវាសនាឲ្យខ្លួនយើងដូរពីព្រំលិខិតមកជាកម្មលិខិតវិញគឺកម្លាំងកម្មជាអ្នកកំណត់ជោគវាសនាឲ្យខ្លួនឯងអនុមោទនាសម្រាប់មនុស្សសាមញ្ញជនយើងអ្នកណាក៏ចេះខឹងដែរប្រខឹងតិចខឹងច្រើនតាមសមត្ថភាពដែលបានអប់រំចិត្តរបស់យើងនឹងបានកម្រិតណាបើយើងអាចកែបានបើសិនជាយើងដឹងថាយើងឆេវឆាវច្រើនពីព្រោះឆេវឆាវខឹងច្រើនទៅវាធ្វើឲ្យយើងមិនសប្បាយចិត្តមួម៉ៅបើតាមក្បួនពេទ្យអ្នកនឹងកើតទៅជំងឺកៀងបេះដូងឬក៏រហូតដល់ខឹងពេលខ្លះដាច់សរសៃឈាមគូក្បាលស្លាប់ក៏មានដែរជាងតលាយើងរក្សាចិត្តនឹងឲ្យបានបើបដោយវាពេកទេកំហឹងជិះជន់យើងដុតទាំងចិត្តដុតទាំងកាយរបស់យើងឲ្យឆាប់ចាស់ឲ្យឆាប់ស្លាប់ទៀតផងអញ្ចឹងវាតលាថាទទួលស្គាល់ថាកំហឹងវាមិនល្អហើយត្រូវមានខន្តីអត់ធន់ថារឿងរ៉ាវក្នុងជីវិតនឹងវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តទេអញ្ចឹងចេះអត់ធន់ថាអញ្ចឹងហើយជីវិតនឹងវាអញ្ចឹងហើយត្រូវចេះអត់ឱនយោគយល់គ្នាធ្វើខុសទាស់ម្ដងម្កាលកុំចាប់កុំហោះអូសដំណើរឬក៏ថាជន់ពលិចគ្នាអត់ឱនយោគយល់អធិស្ស្រ័យភ្លេចតារឿងណាដែលវាហួសទៅហើយនឹងកុំសើសំរឿងសំក្តៅក្រហាយច្រើនពេកអ្នកខ្លះទៅជួយចិត្តសំរឿងក្តៅក្រហាយពីមុនមកគេស្ដីគេថាឬក៏រឿងអីដែលវាមិនសូវត្រូវចិត្តហ្នឹងចេះតែប្រមូលមកហើយប្រមូលមកវាក្តៅក្រហាយតែខ្លួនយើងនឹងឯងអញ្ចឹងតើតរៀនផ្លេចខ្លះហើយមួយចំណុចទៀតនោះគឺមានបញ្ញាស្វែងយល់អំពីការពិតនៃជីវិតថាជីវិតហ្នឹងវាតែងតែជួបរឿងល្អខ្លះមិនល្អខ្លះរឿងគេសរសើរខ្លះនិន្ទាខ្លះសោកខ្លះទុកខ្លះជួបខ្លះព្រាត់ខ្លះជីវិតហ្នឹងវាមិនអាចជៀសផុតបានអ្នកណាក៏ជួបរឿងចឹងចឹងដែរអញ្ចឹងមានថ្នាំប្រមាណគ្រាប់ហ្នឹងដាក់មកទៅធ្វើឲ្យកំហឹងហ្នឹងវារៀងស្រាលមានតាំងពីថ្នាំខន្តីមានតាំងពីថ្នាំអត់ឱនវាមានតាំងពីថ្នាំកុំស្ដាយបំភ្លេចរឿងចាស់ចោលទៅវាមិនមែនថាបំភ្លេចចោលទេយកជាមេរៀនប៉ុន្តែកុំស្ពាយមកច្រើនពេកហើយមានតាំងពីថ្នាំបញ្ញាជាបាជំងឺកំហឹងហ្នឹងទៅអាហ្នឹងយើងធូរស្រាលហើយយើងដោះខ្លួនឯងឲ្យចេញពីផុតភ្លើងកំហឹងហ្នឹងភ្លើងកំហឹងមិនសូវបានដុតយើងយើងក៏បានសក់ដែរអនុមោទនាកូនល្អហ្នឹងមានតួនាទី5យ៉ាងទី1ត្រូវជួយធ្វើកិច្ចការងារពុកម្ដាយកុំខ្ជិលកុំប្រចាំគ្នារហូតដល់ពេលខ្លះម៉ែមានកូន5 6នាក់ចុងក្រោយម៉ែដាំបាយរែកទឹកបោកខោខ្លួនឯងដដែលអញ្ចឹងគោលតួនាទីមួយល្អគឺត្រូវជួយធ្វើកិច្ចការងារពុកម្ដាយទី2ត្រូវចាំគាត់មានលទ្ធភាពប៉ុណាកុំបំភ្លេចកុំស្រឡាញ់តែកូនប្រពន្ធខ្លួនឯងហើយភ្លេចម៉ែភ្លេចឪម៉ែខំរៀបការឲ្យរៀនឲ្យសូត្រចុងក្រោយតែចាំតែកូនគេបាត់ម៉ែឯងអត់បានចាំមកលេងមិនមែនថាមិនឲ្យស្រឡាញ់ប្រពន្ធកូនទេប៉ុន្តែកុំភ្លេចម៉ែឪទី3ត្រូវថែសាវងតកូលកុំឲ្យខូចកិត្តិយសគេឈ្មោះកុំយកកិត្តិយសម៉ែកិត្តិយសឪទៅជាប់គុកជាប់ច្រវាក់
អាហ្នឹងវាធ្វើឲ្យខូចអាប់អោនដល់ពូជពងវងតកូលទី4ត្រូវថែសាគេមកដកម៉ែឪហ្នឹងកុំយកទៅលេងលបែងផឹកស្រីស្រីញីអ្នកខ្លះទៅលក់ផ្ទះលក់សបែងដោយសារតែបំផ្លាញអបថាត្រូវលក់ធ្វើការងារ business អីអាហ្នឹងមិនជាអីទេប៉ុន្តែកុំបំផ្លាញទ្រព្យសម្បត្តិគេមកដកម៉ែឪហើយទី5បើម៉ែឪធ្វើមរណកាលទៅគាត់ស្លាប់ទៅត្រូវធ្វើបុណ្យឧទ្ទិសកុសលជូនគាត់ជាកតបកិច្ចពេលដែលគាត់ធ្វើមរណកាលទៅចឹងកូនល្អមានតួនាទី5យ៉ាងហ្នឹងជួយធ្វើការងារគាត់ចិញ្ចឹមគាត់ថែរក្សាពូជពងវងត្រកូលថែរក្សាគេមរតកឲ្យបានល្អហើយនឹងធ្វើបុណ្យឧទ្ទិសជូនគាត់ពេលដែលគាត់ស្លាប់ទៅអនុមោទនាតែរូបកាយនេះត្រូវការផ្ទះជាជំរកកុំឲ្យត្រូវថ្ងៃត្រូវភ្លៀងពោះសัตว์ក្អែបតិចអីចឹងទៅប៉ុន្តែចិត្តរបស់យើងនោះក៏ត្រូវការជំរកដែរបើអត់មានជំរកវិញក្តៅក្រហាយមួម៉ៅវិលវល់ស្មុគស្មាញណាតែស្អីគេជំរករបស់ចិត្តយើងធ្លាប់ដឹងមកថាព្រំវិហារធរពាក្យថាព្រំវិហារធរមានន័យថាធរជាជំរកដ៏ប្រសើររបស់ចិត្តមាន4យ៉ាងមានមេត្តាគឺសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់ដល់ខ្លួនឯងប្រាថ្នាសូមឲ្យខ្លួនឯងបានសុខហើយនឹងប្រាថ្នាសូមឲ្យសព្វសត្វទាំងអស់បានសេចក្តីសុខចិត្តហ្នឹងវាតិចខ្លួនយើងខ្លាចទៅជាមនុស្សទឹកហ៎មនុស្សទឹកទឹកវាតិចខ្លួនឯងហើយអ្នកណាមកអាស្រ័យទឹកហ្នឹងក៏បានតិចដែរអញ្ចឹងយើងអត់មានក្តៅក្រហាយមូម៉ៅទេរឿងណាក្តៅវាទៅជាតិចទៅវិញទេដោយសារយើងជាមនុស្សទឹកអត់មានប្រឆេះថែមទេអានឹងមួយជាជំរោគមួយតិចក្នុងចិត្តអត់មានកំហឹងមួម៉ៅក្តៅក្រហាយអីណាទេអត់ទេទី2គឺថាករុណាយើងទី1យើងផ្ដល់សេចក្តីស្រឡាញ់ឲ្យគេហើយដល់ទី2បើគេមានទុក្ខយើងជួយសង្គ្រោះអ្នកនឹងឲ្យបានរួចផុតពីទុក្ខមកមានចិត្តនឹងតូតុនមិនចង់ឲ្យមនុស្សមិនចង់ឲ្យសត្វនឹងមានទុក្ខគេហើយបើមានយើងប្រាំងជួយទៅទៀតផងមិនកំណាញ់តែម្នាក់ឯងទេទី3ហៅថាមុទិតាមានន័យថាត្រេកអរសប្បាយឃើញគេបានជោគជ័យឃើញគេបានរួចពីទុក្ខនឹងមកក៏ដូចជាម៉ែឪបានព្យាបាលកូនឲ្យជាពីជំងឺអញ្ចឹងម៉ែសប្បាយចិត្តមែនតើអត់មានចំណែននឹងកូនយ៉ាងណាយើងឃើញអ្នកដតីបានជោគជ័យបានសុខបានចម្រើនយើងអត់ចំណែនគេទេមានតែសប្បាយហើយមិនត្រឹមតែសប្បាយទៅអបអរសាទរសំសសើរពិតជាប្រកែមែនហើយយើងក៏វាតិចអ្នកដែលទទួលបានជោគជ័យនេះក៏បានសប្បាយជាមួយនឹងការរីករាយរបស់យើងដែរហើយទី3ទី4គឺឧបេខាមានន័យថាចិត្តជាកដាលក្នុងន័យនេះមិនមែនគ្រាន់តែម៉ែឪស្រឡាញ់កូនឲ្យស្មើគ្នាប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេពាក្យថាចិត្តជាកដាលមានន័យថាក្នុងជីវិតនឹងវាមានរឿងខ្លះល្អរឿងខ្លះមិនល្អពេលខ្លះសរសើរពេលខ្លះនិន្ទាពេលខ្លះបានសុខពេលខ្លះបានទុក្ខអញ្ចឹងត្រូវហ៊ានទទួលទាំងសងខាងទើបវាមិនកើតទុក្ខខ្លាំងបើយើងចង់បានតែល្អហើយពេលមិនល្អកើតឡើងមួម៉ៅក្តៅក្រហាយខ្លាំងមែនតើហើយជីវិតវាមិនអាចបានល្អរហូតទៅវាមានរឿងដែលមិនពេញចិត្តអញ្ចឹងតើលមានជំរោគទាំង4ផ្ទាំងហ្នឹងចិត្តរបស់យើងហ្នឹងតិចអះមានមេត្តាសេចក្តីស្រឡាញ់តិចខាងក្នុងតិចទាំងស្រឡាញ់ទាំងខ្លួនឯងស្រឡាញ់ទាំងអ្នកដទៃទី2ករុណាបើគេមានទុកជួយសង្គ្រោះគេទី3មុទិតាបើយើងជួយសង្គ្រោះគេហើយគេបានសុខយើងសប្បាយជាមួយទី4ឧបេខាយើងបើឧទាហរណ៍ថាអ្នកដែលយើងជួយហ្នឹង
រមិលគុណមិនដែលបាននិយាយអរគុណអីយើងមួយម៉ាត់ក៏យើងហ៊ានទទួលដែរចិត្តជាកដាលហើយរឿងរាវកើតឡើងក្នុងជីវិតហ្នឹងល្អក្តីមិនល្អក្តីយើងហ៊ានទទួលទេយើងមិនសូវកើតទុកទេចិត្តហ្នឹងតែជាអះអនុមោទនាក្នុងពុទ្ធសាសនាឲ្យប្រសិទ្ធនាមឪពុកម្ដាយហ្នឹង4ឈ្មោះទី1លោកហៅថាព្រះព្រំមានន័យថាអ្នកបង្កើតដោយសារសម័យមុនហ្នឹងគេជឿថាមានអតិទេពមួយជាអ្នកបង្កើតពិភពលោកមនុស្សសត្វទាំងអស់ហ្នឹងដល់ពេលពុទ្ធលោកត្រាស់ដឹងលោកថាតាមជាក់ស្ដែងអត់មានព្រះណាអ្នកបង្កើតទេគឺម៉ែនិងឪអញ្ចឹងទើបលោកហៅថាជាព្រះព្រំមានន័យថាជាអ្នកបង្កើតទី2លោកហៅថាពុពពាចាពុពពាចាមានន័យថាជាគ្រូដើមមុននឹងទៅរៀនសាលាមុននឹងទៅចេះអក្សរលេខបូកលេខដកហ្នឹងគឺថាម៉ែឪបង្រៀនដេកដើរឈរអង្គុយស៊ីចុកបុកទពាគ្រប់សពទាំងអស់គ្រូដើមមុនគ្រូណាណាទាំងអស់ហើយទី3លោកហៅថាជាពុពទេវីមានន័យថាទេវតាដំបូងគេបំផុតមុននឹងទៅថ្វាយគុំទេវតានៅដើមឈើទេវតាឆ្នាំថ្មីអីហ្នឹងគឺមានទេវតានៅផ្ទះនឹងជាអ្នកថែអាសាមុនគេហើយទី4នោះលោកហៅថាអាហុណយៈមានន័យថាជាស្រែបុណ្យដ៏ប្រសើររបស់កូនកូនណាដឹងគុណស្រឡាញ់បម្រើមាតាបិតាកូននឹងបានបុណ្យកុសលរកស៊ីចម្រុងចម្រើនគេស្រឡាញ់គេចូលចិត្តគេរាប់អានហើយទៅដល់ណាមកណាទេវតាតែងថែរក្សាផ្ទុយទៅវិញអ្នកណារមើលគុណធ្វើបាបឪពុកម្ដាយក្តៅក្រហាយមួយជីវិតរស់ស៊ីមិនឡើងទេអញ្ចឹងមានម៉ែឪនៅរស់ត្រូវផាំងចាំបីបាច់ថែរក្សាគាត់បើគាត់ស្លាប់ទៅត្រូវធ្វើបុណ្យឧទ្ទិសជូនគាត់អនុមោទនាក្នុងដៅបុណ្យភ្ជុំបិណ្ឌហ្នឹងខ្ញុំគណៈធម្មភាពលើកយកចំណុចអ្វីដែលគួរធ្វើហើយនិងអ្វីដែលមិនគួរធ្វើអ្វីដែលគួរធ្វើហ្នឹងយើងដឹងហើយគោរពដឹងគុណមេដាមេដាជូនតីធរជូនគាត់ហ្នឹងមុនគេមុននឹងយកទៅវត្តទៅវាអរៀបចំចង្ហាន់ទៅវត្តអឺផ្លាច់ជូនជាយបល់មួយខែភ្ជុំបិណ្ឌហ្នឹងសម្បូរចង្ហាន់មែនតើបើឧទាហរណ៍ថាយើងរៀបចង្ហាន់ទឹកហ្នឹងមកលមមទៅហើយនឹងតីធរសម្រាប់ទុកបានយូរអាហ្នឹងអាចទុកប្រគេនបន្ថែមពីលើចង្ហាន់ហ្នឹងទៀតក៏រឹតតែល្អដែរហើយមិនត្រឹមតែប៉ុណ្្នឹងទេបើឧទាហរណ៍ថាបែងចែកទៅជាបច្ច័យជាលុយជាកាក់ហ្នឹងចូលរួមសម្រាប់កសាងវត្តអញ្ចឹងទៅហើយមិនត្រឹមតែប៉ុណ្្នឹងទេបើឧទាហរណ៍ថានៅក្នុងស្រុកភូមិហ្នឹងមានអ្នកលំបាកអ្នកក្រីក្រខ្ញុំបានសមភាពដល់ពេលហ្នឹងតែងតែជួយដល់អ្នកក្រីក្រពិបាកហ្នឹងមិនមែនគិតតែវត្តទេឲ្យបានកឲ្យបានមីអីចឹងដល់អ្នកដែលយាយតាដែលអត់មានកូនចៅអីចឹងអឺហើយបើទៅប្រគេនឲ្យគៀកបន្តិចហើយពេលហ្នឹងភិកច្រើនមនុស្សច្រើនណាស់អញ្ចឹងដើម្បីឲ្យត្រូវក្នុងវិន័យគឺទៅប្រគេនឲ្យគៀកហើយមួយចំណុចទៀតអឺបើត្រូវឧទ្ទិសកុសលកំពឹងតាចាយើងឧទ្ទិសក្នុងចិត្តខ្លួនយើងមកហើយមិនបាច់ពិបាកអីច្រើននេះពាក្យឧទ្ទិសហ្នឹងគ្រាន់តែខ្ញុំសូមឧទ្ទិសបុណ្យនេះដល់លោកឪពុកអ្នកម្ដាយឬក៏ជីដូនជីតាសូមលោកឪពុកអ្នកម្ដាយមកអនុមោទនាប៉ុណ្ណឹងបានណាពាក្យសាមញ្ញខ្លីស្រួលយល់ទេមិនពិបាកទេអ្វីដែលមិនគួរធ្វើថាគិតថារឿងអុចធូបមួយអឺជាជាក់ស្ដែងគឺថាពេលខ្លះអុចច្រើនពេកទៅជាឆេះឬក៏
ពលលោកដែលអង្គុយឆាន់ទៅនឹងបើថ្មឲ្យយោបល់ថាអុចមកទៅសៃក៏បានដែរឬក៏បីទៅសៃប៉ុន្តែបើល្អមកទៅសៃហើយបើមានជើងពៀនសម្រាប់ដោតធូបនឹងជើងធូបសម្រាប់ដោតធូបនឹងនៅខាងក្រៅសាលាឬក៏ខាងក្រៅពហិជារឿងល្អបន្ថែមទៀតពីព្រោះវាមិនធ្វើឲ្យខ្មៅជាងបដានពហិហើយមិនធ្វើឲ្យពលលោកដែលឆាន់នៅនឹងផងហើយនឹងមួយហើយមួយទៀតរឿងសម្លៀកបំពាក់ស្មើគិតថាគួរតែយើងស្លៀកពាក់ឲ្យបានសមរម្យកុំខ្លីពេកវាមិនសូវសមរម្យពេលដែលយើងចូលវត្តអារាមហ្នឹងហើយនឹងចំណុចមួយទៀតគឺរឿងហូបស្រានៅក្នុងវត្តជារឿងឆ្គាំឆ្គងទាល់តែមែនតែនមកអ្នកខ្លះប្រពន្ធឡើងលើពហិឡើងលើសាលាខ្លួនឯងនៅពាត់វងហូបស្រានៅក្រោមដើមឈើប៉ុណ្ណឹងនៅក្នុងវត្តហ្នឹងអានឹងឆ្គាំឆ្គងមែនតែនហ្មងថ្ងៃហ្នឹងថ្ងៃបុណ្យថ្ងៃហ្នឹងជាថ្ងៃយើងធ្វើជូនដល់ឪពុកម្ដាយឬក៏អ្នកមានគុណដែលបានស្លាប់ទៅប៉ុន្តែយើងមិនបានទៅធ្វើបុណ្យយើងទៅធ្វើបាបវិញហើយសួរតែម៉ែឪណាមកទទួលបុណ្យយើងកើតអញ្ចឹងនឹងជាចំណុចដែលគួរនឹងមិនគួរធ្វើក្នុងថ្ងៃភ្ជុំបិណ្ឌអនុទនីបើទឹកនៅក្រាស់កែវអញ្ចេះយើងអាចចាក់ចូលបន្ថែមបានទៀតប៉ុន្តែឧបមាថាបើទឹកនោះវាពេញហើយពេញហើយពេញចេះហើយយើងមិនអាចចាក់បន្ថែមទៅទៀតបានទេតែចាក់បន្ថែមទៅវាហៀហើយនេះខ្ញុំមកថាពេលគាត់នៅឧបមាថាមនុស្សយើងតកាលណាតាំងចិត្តថាយើងចេះស្អីចប់សពគ្រប់ទាំងអស់អញខ្លាំងជាងគេអញប៉កែជាងគេគ្មានអណាប៉កែជាងអញអានឹងស្មើនឹងទឹកកៅនោះវាមានទឹកពេញហើយហើយចាក់អីទៅទៀតមិនបានទេគេឲ្យយោបល់គេប្រាប់គេណែគេនាំមិនបានទេដោយសារយើងគិតថាគ្មានអណាចេះជាងអញទេបើណាផ្ទុយទៅវិញឧទាហរណ៍ថាតាមពិតទៅយើងចេះជាងគេមែនអាចដែរយើងរៀនបានខ្ពស់បញ្ញាយើងច្រើនជាងគេប៉ុន្តែវានៅចំណុចណាមួយដែលយើងមិនចេះឥឡូវឧបមាដូចជាលោកតាក្រមងុយអញ្ចឹងចាស់លោកតាក្រមងុយជាអ្នកប្រាជ្ញខ្មែរយើងល្បីប៉ុន្តែនឹកមិនឃើញរឿងកាប់ជែកនឹងជាពីកណាត់ស្ទងមកស្ពាយមកខាងរែកមកខាងម្នាក់មកវាលេងទៅធ្ងន់ណាស់អញ្ចឹងខ្មែរចង់គាត់ណាចង់និយាយមកវិញថាកុំធ្វើជាមនុស្សទឹកពេញកែវត្រូវធ្វើជាមនុស្សទឹកកលាស់កែវធ្វើជាមនុស្សដែលអាចចេះស្ដាប់គេចេះទទួលយោបល់ពីគេហើយយើងអាចនឹងទទួលចំណេះដឹងពីខាងក្រៅផ្សេងទៀតហើយអរគុណនៅចំណេះដឹងឬក៏យោបល់ដែលអ្នកដតីផ្ដល់ឲ្យតែបើថាពេលខ្លះយោបល់នឹងមិនសូវល្អក៏យើងយកមកពិចារណាដែរហើយបើល្អយើងទទួលយកទៅហើយយើងអរគុណគេផងអានឹងមនុស្សនឹងអាចអភិវឌ្ឍខ្លួនឯងឲ្យខ្ពង់ខ្ពស់ទៅបានហើយធ្វើការងារជាក្រុមបានយូរអង្វែងបើមនុស្សខ្លាំងធ្វើការមួយគ្នាមិនបានយូរទេហើយគេមិនចង់ធ្វើការងារជាមួយទេអនុទនីបើយើងយកស្លឹកចេកនេះទៅខ្ចប់ប្រហុកវាធំក្លិនប្រហុកហើយបើយើងយកទៅខ្ចប់ផ្កាម្លិះវាធំក្លិនផ្កាម្លិះហើយយ៉ាងណាយើងបើនៅក្បែរមនុស្សប្រភេទណាយើងខ្លាចជាមនុស្សប្រភេទហ្នឹងឧទាហរណ៍ថាយើងនៅក្បែរមនុស្សជួយចិត្តនិយាយដើមគេប្រកបណាស់ថ្ងៃក្រោយថ្ងៃមុខគឺថាជួយចិត្តនិយាយដើមគេដែរបើយើងនៅក្បែរអ្នកផឹកអាហ្នឹងទៅហ៎ចូលផ្លូវហ្នឹងប៉ុន្តែបើយើងនៅក្បែរអ្នករៀនអ្នកសូត្រអាហ្នឹងគេចេះតែប្រាប់គេចេះតែណែនាំគេចេះតែនិយាយទៅយើងដូចថាដួលទៅតាមគេអញ្ចឹងបានពុទ្ធលោកឲ្យតម្លៃខ្ពស់ហ่ะមនុស្សដែលនៅក្បែរយើង
ពីព្រោះអ្នកនឹងជាកម្លាំងជាឥទ្ធិពលដែលអាចផ្លាស់ប្ដូរនាវាជីវិតរបស់យើងថាតើជោគជ័យឬក៏បរាជ័យអាចភាកច្រើនស្ថិតនៅលើមនុស្សដែលជុំវិញខ្លួនឧទាហរណ៍បើមនុស្សជុំវិញខ្លួននឹងចូលចិត្តបន្ទុចបង្អាក់ហែងទៅមនុស្សតាមមិនខ្មេះទេអាមើលទៅតាំងណាស់ពិបាកណាស់ហែងធ្លាក់អាហ្នឹងយើងទៅដួលតាមគេនិយាយអញ្ចឹងមកបើផ្ទុយទៅវិញបើយើងនៅជាមួយអ្នកណាដែលមានគំនិតជីវិតជំនាញលើកទឹកចិត្តរុញទៅមុខយើងមានកម្លាំងទៅមុខអញ្ចឹងយើងរាប់អានមនុស្សគ្រប់គ្នាប៉ិនឲ្យត្រូវចិត្តស្និទ្ធមនុស្សណាដែលយើងគិតថាមានប្រយោជន៍សម្រាប់ការអភិវឌ្ឍជីវិតរបស់យើងឲ្យខ្ពង់ខ្ពស់ឲ្យប្រសើរមិនយកអ្នកណាជាសត្រូវទេប៉ុន្តែហាមនៅជាមួយអ្នកណាដែលបន្ទុចបង្អាក់ឬក៏អាចនាំយើងឲ្យដើរនៅក្នុងផ្លូវខុសអាហ្នឹងទើបជីវិតយើងបានចម្រុងចម្រើនអនុមោទនាតាម៉ែឪជីដូនជីតាយើងនឹងស្លាប់ទៅមិនមែនចេះទៅកើតជាប្រែតគ្រប់គ្នាទេសត្វលោកនឹងវាមានសម្ពាធវុនសម្ពាធបាបរៀងខ្លួនបើថាធ្វើអក្រក់ច្រើនចំណែនឈ្នាននេះកាប់សម្លាប់ធ្វើបាបគឺទៅធ្លាក់នរកអីទៅតាមពុទ្ធសាសនាណាអើបើថាកាប់គេងចង់បានទ្រព្យសម្បត្តិមិនចេះឆ្អែតមិនចេះច្អន់តើអានោះវាធ្លាក់ទៅប្រែតអញ្ចឹងទៅតាមសន្តានចិត្តដែលយើងសំអញ្ចឹងទៅជួការអ្នកខ្លះធ្លាក់នរកឲ្យបានស្រាលទោសហ្នឹងមកប្រែតអញ្ចឹងឧទាហរណ៍ដល់អ្នកជាប់ទោសអញ្ចឹងមុនដំបូងជាប់ទោសគុកងឹតដល់ពេលយូរទៅគេសម្រាលទោះមកនៅភ្លឺវិញអញ្ចឹងតែអញ្ចឹងយើងធ្វើបន់ហ្នឹងខែភ្ជុំបន់ហ្នឹងយើងចេះតែទឹះឲ្យម៉ែឪទៅកើតជាប្រែតថាមិនមែនទេបើម៉ែឪល្អក៏គាត់ទៅកើតឬកន្លែងឋានសួគ៌ឬក៏កើតជាមនុស្សទៅជួនកាលមិនទាំងដឹងយើងធ្វើបន់ជូនគាត់ផងប៉ុន្តែអញ្ចឹងយើងធ្វើបន់ធ្វើអីអញ្ចឹងថាមួយដើម្បីជាការអន្សំបន់ខ្លួនឯងក្នុងនាមជាមនុស្សនេះត្រូវសាងអំពើល្អចេះជួយសង្គ្រោះមិនមែនធ្វើទាននៅជាមួយប្រសងឯអ្នកណាក៏ដោយប្របាក់ប្បិនក្រីក្រអីចឹងគ្នាអត់លុយអត់កាក់ទៅពេទ្យជួយតែហ្នឹងបនណាស់បនយើងហើយហើយមិនបាច់ចាំទៅធ្វើបនពេលភ្ជុំបិណ្ឌហ្នឹងក៏បានបនដែរហើយចំណែកទី2ណដែលយើងធ្វើបនហើយហ្នឹងយើងតាំងចិត្តថាបននេះខ្ញុំធ្វើហ្នឹងដើម្បីបានទៅដល់លោកឪពុកអ្នកម្ដាយឬជីដូនជីតាណាដែលគាត់មានបាបកម្មធ្លាក់ទៅក្នុងអបាយភូមិហ្នឹងថាយើងថាប្រែតអញ្ចឹងទៅចុះមិនមែនម៉ែឪគ្រប់គ្នាធ្លាក់ទៅប្រែតទេតែចំពោះអ្នកណាដែលមានបាបកម្មធ្លាក់ទៅក្នុងចំណែកហ្នឹងឯងហើយបើថាម៉ែឪទៅកើតជាទេវតាកើតជាមនុស្សហើយយើងបន់យើងជូនបន់កុសលគាត់ទៅឲ្យបានរឹតតែខ្ពង់ខ្ពស់ថែមទៅទៀតអញ្ចឹងណាអញ្ចឹងមិនមែនឲ្យតែម៉ែឪស្លាប់ទៅធ្លាក់ប្រែតទាំងអស់មិនអញ្ចឹងឯងអញ្ចឹងយើងធ្វើបន់ហ្នឹងយើងបានបន់ខ្លួនយើងហើយយើងបានផ្សាយបន់ហ្នឹងទៅឲ្យអ្នកដែលបានស្លាប់ទៅហើយញាតិក្នុងសង្សារវត្តនេះច្រើនណាស់មិនមែនតែម៉ែឪជីដូនជីតា7សន្តានទេមិនដឹងប្រមាណកោតសន្តានទេពីព្រោះយើងស្លាប់កើតគ្រប់ជាតិទៅវាមិនដឹងប្រមាណ10ទៅអញ្ចឹងឧទ្ទិសជិចពីណាក៏ចំណេះពីព្រោះវាសិតតែជាញាតិសិតតែជាមិត្តជាបងជាប្អូនរបស់យើងទាំងអស់ក្នុងសង្សារវត្តហ្នឹងអនុមោទនាពាក្យថាប្រែតហ្នឹងមកពីពាក្យដើមមួយថាបេតៈប្រែមកវិញថាអ្នកដែលស្លាប់ទៅប៉ុន្តែប្រែតដែលយើងចូលចិត្តនិយាយនៅក្នុងដើមភ្ជុំបិណ្ឌហ្នឹងនៅក្នុងប្រភេទអបាយភូមិមានន័យថាកន្លែងដែលមិនមានស្អីចំណាមាន4មានប្រែតរេរិឆានអសុរកាយនិងនរកសត្វដែលជីវិតដែលវា
ថោកទាបជាងមនុស្សហ្នឹងយើងឃើញផ្ទាល់ភ្នែកហ្នឹងគឺសត្វសត្វដេឆានយើងឃើញណាมันមានចំណេះបញ្ញាស្មារតីអីដូចមនុស្សហែប៉ុន្តែជីវិតមួយទៀតដែរយើងមើលមិនឃើញប្រែតហើយប្រែតហ្នឹងច្រើនប្រភេទណាប្រែតមួយប្រភេទនោះដែលរងចាំការឧទ្ទិសទានរបស់ញាតិមិត្តបងប្អូនដែលរស់រានមានជីវិតហ្នឹងឈ្មោះថាបរតតោបជីវិកៈប្រែតហ្នឹងអឺអញ្ចឹងយើងមើលអត់ឃើញទេហើយអ្នកខ្លះទៅក៏គិតថាមិនជឿអីចឹងតែហ្នឹងក៏មិនហាមិនខ្វាត់អីដែរជាសិទ្ធផ្ទាល់ខ្លួនឯប៉ុន្តែក្នុងពុទ្ធសាសនាប្រាប់ថាអ្នកដែលធ្វើអំពើអាក្រក់ដូចថាជួយចិត្តកັບកេងប្រវាញ់លួចឆក់ប្លន់ចង់បានរបស់គេមកជារបស់ខ្លួនមិនចេះឆ្អែតអាទឹកចិត្តស្រេកឃ្លានហ្នឹងបាបកម្មហ្នឹងធ្វើឲ្យមនុស្សហ្នឹងកើតទៅក្នុងកំណើតជាប្រែតហើយស្រេកឃ្លានរហូតដោយសារសំឧបនិស័យនឹងជាអ្នកស្រេកឃ្លានពីមនុស្សទៅហើយប្រែតប្រភេទនឹងឯងដែលរងចាំការឧទ្ទិសទានរបស់បងប្អូនឧទ្ទិសជូនទៅនឹងហើយគោវាមិនមែនមានតែរដូវភ្ជុំបិណ្ឌដែរពេលណាគោវាមានដែរវានិយាយពីជីវិតនឹងវិញនិយាយពីម៉ែឪចិញ្ចឹមយើងក៏មិនមែនចិញ្ចឹមតែពេលឲ្យបាយហូបតែពេលភ្ជុំបិណ្ឌហ្នឹងណាពេលណាក៏គាត់ឲ្យបាយយើងហូបដែរប្រែតហ្នឹងវាស្រេកឃ្លានហ្នឹងមិនមែនស្រេកឃ្លានតែភ្ជុំបិណ្ឌអញ្ចឹងបានថាបើត្រូវធ្វើទានឧទ្ទិសជូនគាត់មិនមែនឧទ្ទិសតែក្នុងភ្ជុំបិណ្ឌហ្នឹងឯងពេលណាក៏ឲ្យដាក់បាតលោកបន្តិចនៅមុខផ្ទះហ្នឹងទៅវត្តទៅចូលបុណ្យអ្នកនេះអ្នកនោះអញ្ចឹងទៅតាំងចិត្តឧទ្ទិសជូនគាត់ទៅជាការសម្ដែងការតបស្នងសងគុណដោយសារគាត់ស្លាប់ទៅហើយយើងយកបាយទៅឲ្យគាត់ផ្ទាល់បានអញ្ចឹងមានតែឆ្នៃរបស់ខាងក្រៅហ្នឹងឲ្យទៅជាបុណ្យហើយដើម្បីឧទ្ទិសជូនគាត់អញ្ចឹងទៅជាការសម្ដែងនៅកតញ្ញូកតវេទិតាធម៌ចំពោះអ្នកដែលមានគុណដែលផឹងផែងចាំយើងតាំងពីទូចមករហូតដល់ពេលខ្លះគាត់ធ្វើបាបទៀតហ្នឹងបានធ្លាក់នរកប៉ុន្តែมันប្រកាសថាម៉ែឪយើងកើតធ្លាក់ទៅស្លាប់ទៅធ្លាក់នរកព្រោះក៏ធ្លាក់ប្រែតអញ្ចឹងទេគាត់ធ្វើល្អទៅក៏គាត់ឡើងឋានសួគ៌ទៅក៏យើងធ្វើបន់ទៅបើបានបន់យើងទៅហើយបើគាត់ដឹងទៅក៏គាត់សប្បាយចិត្តក៏គាត់បានបន់គាត់បើគាត់មិនដឹងទៅក៏អត់ចឹងទៅប៉ុន្តែបន់ហ្នឹងនៅតែបានមកលើកូនចៅនឹងឯងអនុមោទនាជំនឿយើងម្នាក់ហ្នឹងសិតតែចេះពិបាកចិត្តគ្រប់គ្នាទាំងអស់អ្នកខ្លះពិបាកចិត្តខ្លាំងមែនតើតែពិបាកចិត្តហ្នឹងមកពីអីមកពីចិត្តហ្នឹងវាមានមេរោគរោគខាងរោគអន់ចិត្តរោគចំណែនរោគស្អប់រោគគុំគួនរោគរឿរវាយរោគគិតច្រើនរោគស្មុគស្មាញរោគភ័យរោគព្រួយរោគបារម្ភអីចឹងទៅច្រើនមែនតើក្នុងចិត្តនេះទៅចិត្តនឹងសម្បូរមេរោគនឹងពិបាកហើយទៅរើព្រះអិនព្រះអង្គណាក៏ជួយបានដែរចឹងតើយើងរៀនព្យាបាលរោគនឹងទៅបើថាកាត់បន្ថយទៅកំហឹងឲ្យមានខន្តីឲ្យមានអត់ធន់ឲ្យមានស្រស់ស្រាយសប្បាយឲ្យវាចេះបោះបង់ចោលតែរឿងណាហ៊ូសទៅហើយនោះកុំដេកស្ដាយក្រោយពិបាកចិត្តស្មុគស្មាញពេកអីហើយជួបរឿងណាដោះរឿងហ្នឹងទៅហើយកុំគិតថាស្អីស្អីសិតតែល្អទាំងអស់គេសិតតែត្រូវចិត្តយើងទាំងអស់មិនទេជីវិតហ្នឹងវាមានអញ្ចឹងវាមានល្អវាមានអាក្រក់អញ្ចឹងហើយយើងមានបញ្ញាហ៊ានទទួលស្គាល់ការពិតនៅក្នុងជីវិតហ្នឹងទៅអត់សូវពិបាកចិត្តច្រើនទេប៉ុន្តែមកពីមនុស្សយើងហ្នឹងវាប្រមូលតែរោគប្រមូលតែរបស់
អត់ប្រយោជន៍តាមខ្លួនមិនមែនត្រឹមតែអត់ប្រយោជន៍ទេវាធ្វើឲ្យចិត្តហ្នឹងពិបាកមួម៉ៅក្តៅក្រហាយហើយហ្នឹងឲ្យអ្នកណាជួយកុំឲ្យពិបាកចិត្តអត់បានទេវាមានតែយើងរៀនអប់រំណែនាំវឹកហាត់ចិត្តហ្នឹងរឿយរឿយទៅយើងមិនសូវកើតទុកទេអនុមោទនានិយាយពីរឿងឧទ្ទិសទានដល់អ្នកដែលស្លាប់ទៅឧទ្ទិសទានហ្នឹងនិយាយឲ្យស្រួលមានន័យថាជូនដំណឹងឲ្យឪពុកម្ដាយឬក៏អ្នកដែលស្លាប់ទៅហ្នឹងដឹងថាយើងបានធ្វើល្អជូនគាត់អញ្ចឹងឧទាហរណ៍ថាកូនយើងទៅរៀននៅអាមេរិកជាប់បានលេខ1ហើយគេជូនដំណឹងមកយើងថាកូននឹងបានលេខ1យើងគាត់ណាទទួលដំណឹងភ្លាមយើងសប្បាយចិត្តហ្មងអត់មានបានអីបានតែដំណឹងហ្នឹងសប្បាយចិត្តហ្មងយ៉ាងណាការឧទ្ទិសទានដល់អ្នកដែលស្លាប់ទៅហ្នឹងគឺយើងឆ្នៃរបស់របរខាងក្រៅបាយទឹកនំចំណីហ្នឹងរបស់ហ្នឹងយកទៅជូនគាត់ខ្មោចហ្នឹងទទួលមិនបានយកទៅដាក់មុខភ្នោក៏គាត់ងើបមកហូបកើដាក់ចុងជើងខ្មោចហ្នឹងក៏ខ្មោចងើបមកហូបកើដែរអញ្ចឹងក្នុងនាមជាកូនចៅហ្នឹងថាឲ្យឆ្នៃរបស់ហ្នឹងទៅឲ្យទៅជាការបរិច្ចាគទានឲ្យទៅជាបុណ្យនៅក្នុងចិត្តហើយបានឧទ្ទិសថាម៉ែឪខ្ញុំធ្វើទាននេះខ្ញុំសូមឧទ្ទិសជូនម៉ែជូនឪម៉ែឪសូមតាំងចិត្តថាដូចជាឪពុកម្ដាយហ្នឹងបានធ្វើបុណ្យហ្នឹងដែរប្រាប់គាត់ថាឲ្យម៉ែឪហ្នឹងមកទទួលត្រេកអរបុណ្យហ្នឹងទៅហើយបើគាត់នៅនឹងគាត់សប្បាយចិត្តថាអូកូនចៅអញល្អណាស់គេធ្វើអំពើល្អហ្នឹងដើម្បីឲ្យដល់អញហើយអញ្ចឹងអនុមោទនាទៅវាបានបុណ្យណាស់អញ្ចឹងកូនបានបុណ្យត្រង់ការធ្វើទានមួយត្រង់ការចែកទានឧទ្ទិសបុណ្យហ្នឹងដល់ឪពុកម្ដាយមួយហើយបើម៉ែឪចដូនចតានៅទៅនឹងដែរគាត់ដឹងឮគាត់ត្រេកអរបុណ្យរបស់យើងគាត់នឹងបានបុណ្យរបស់គាត់មួយគឺការត្រេកអរបុណ្យពីកូនហ្នឹងចឹងការឧទ្ទិសបុណ្យហ្នឹងនិយាយដោយសង្ខេបឲ្យស្រួលស្ដាប់គឺថាការជូនដំណឹងដល់អ្នកដែលស្លាប់ទៅហ្នឹងហើយយើងដឹងយើងមិនដឹងថាគាត់ដឹងមិនដឹងឯប៉ុន្តែជាកាតព្វកិច្ចរបស់កូនចៅហ្នឹងគឺថាត្រូវធ្វើឧទ្ទិសជូនគាត់អញ្ចឹងអនុមោទនាយើងធ្លាប់ឮពាក្យថាបរាជ័យបរាជ័យហ្នឹងបានន័យថាវាចាញ់វាដួលតែបើបើកហាងបរាជ័យមានន័យថារោស៊ីខាតនៅក្នុងរដូវភ្ជុំបិណ្ឌលោកសោតបរាភវសោតនេះមានអីប្រហែលគ្នាដែរគឺថាជីវិតនឹងបើមានរបស់ទាំងអស់ហ្នឹងនឹងត្រូវបរាជ័យហើយមានអីខ្លះឧទាហរណ៍ថាលបែងស្រីស្រាមិនចាំម៉ែឪធ្វើអំពើអាក្រក់លួចឆក់ប្លន់អីចឹងទៅអំពើបោកប្រាស់ពាលីអាសាហ្នឹងអាហ្នឹងជាមូលហេតុនាំឲ្យក្រហើយបើសិនជាមនុស្សនឹងសម្បូរធាតុអាក្រក់ហ្នឹងពេកខ្ញុំក៏ថាភាពធ្លាប់ជួបបរោះម្នាក់ហ្នឹងគាត់ចូលចិត្តហូបស្រាហើយនឹងចូលចិត្តជក់បរិយដល់ពេលចុងក្រោយគាត់វេទនាមែនតើហើយគាត់ផ្ដាំកូនផ្ដាំចៅកុំឲ្យធ្វើអញ្ចឹងចាអាហ្នឹងមិនបានអញ្ចឹងថាមកពីគាត់សាងអាមូលហេតុនាំឲ្យវិនាសហ្នឹងលោកសោតបរាភពសោតពេលខ្ញុំបិណ្ឌហ្នឹងមិនមែនដើម្បីហៅប្រែតមកវត្តទេមិនមែនទេលោកសោតហ្នឹងដើម្បីប្រាប់អ្នកមកវត្តទាំងអស់គ្នាហ្នឹងថាកុំឲ្យយកអ្វីដែលមិនល្អល្អគោលការណ៍ដែលមិនល្អល្អហ្នឹងទៅដាក់ក្នុងជីវិតតែយើងយកអារបស់មិនល្អហ្នឹងដាក់ក្នុងជីវិតយើងនឹង
អន្តរាយណាយើងមិនចាំម៉ែចាំឪយើងរកស៊ីបោកប្រាស់គេយើងធ្វើបាបអ្នកដតីហើយយើងធ្វើអំពើអាក្រក់ផ្សេងផ្សេងហ្នឹងអាហ្នឹងនាំឲ្យមានសេចក្តីវិនាសក្នុងជីវិតរបស់លបែងពាលាវ៉ាខ្សែស្រីញីហើយយើងមើលចាស់មិនចាំបាច់ថាយេយើងត្រូវតែជឿព្រះទេថាវាវិនាសវាមិនមែនវិនាសមើលទៅជាក់ស្ដែងទៅផឹកស៊ីទៅគ្រោះថ្នាក់ចរាចរណ៍វាយគ្នាបោកក្បត់ប្តីក្បត់ប្រពន្ធទៅគោចាក់ទឹកអាស៊ីតគោសម្លាប់គ្នាអីចឹងទៅអាហ្នឹងព្រះប្រាប់អញ្ចឹងតែបារាហ្នឹងវានាំឲ្យវិនាសអញ្ចឹងហើយបើយើងប្រឹងអាផ្លូវហ្នឹងទៅវាវិនាសហើយអញ្ចឹងបារាភវសោតនឹងលោកសោតអញ្ចឹងទៅហ្នឹងជាការរំលឹកប៉ុន្តែសោតភាសាបាលីទៅស្ដាប់វាមិនបានអញ្ចឹងយើងក៏ចិត្តគិតថាតលខែភ្ជុំបិណ្ឌបានលោកសោតបារាហៅប្រែតមកវត្តមែនទេពេលណាក៏ដោយឲ្យទៅធ្វើអំពើនឹងដែលជាមូលហេតុនាំឲ្យបរាជ័យនាំឲ្យវិនាសហ្នឹងវាវិនាសឲ្យមិនបាច់តែក្នុងភ្ញុំបិណ្ឌទេអនុមោទនាដើម្បីឲ្យជីវិតហ្នឹងបានសុខវាតលចិត្តហ្នឹងវាត្រជាក់បើចិត្តហ្នឹងត្រជាក់បានតលវាមានធាតុត្រជាក់នៅក្នុងចិត្តរបស់យើងហ្នឹងវាឧទាហរណ៍ដូចជាយើងបើយើងហូបអាហារវិញយើងហូបអាហារដែលមានជីវជាតិល្អទៅធ្វើឲ្យយើងសុខភាពល្អយ៉ាងណាចិត្តរបស់យើងនឹងតលយើងគិតរឿងល្អល្អដែរកុំប្រមូលរឿងក្តៅក្រហាយកັບចាក់អាកោរឿងគេជេរបន្តិចផ្ដាសាគ្នាចូលក្នុងចិត្តយើងអត់សោកទេមួយថ្ងៃបើអ្នកខ្លះទៅចំណាយពេលតែមើលតែរឿងគេកັບចាក់គ្នាហ្នឹងហើយមានរឿងអីថាបានសោកទៅបើមួយថ្ងៃហូបតែអាហារមានជាតិគីមីសម្រាប់ចិត្តហ្នឹងតោះឡើយពេលខ្លះទៅជ្រោកក្រមលុបដើមឈើឬក៏ចូលបន្ទប់ក្នុងមានម៉ាស៊ីនត្រជាក់ទៅវាត្រជាក់ចិត្តខ្មែរចង់លើកមកថាតោះឡើយរៀនរក្សាចិត្តហ្នឹងកុំឲ្យប៉ះពាល់អារឿងអាក្រក់អាក្រក់ហ្នឹងច្រើនពេកហើយត្រឡប់មកវិញមើលរឿងដែលវានាំឲ្យចិត្តសប្បាយនាំឲ្យចិត្តរីករាយការអប់រំការណែនាំធ្វើឲ្យចិត្តហ្នឹងរឹងប៉ឹងហើយស្ដាប់ខ្សែគប់ជាមួយមនុស្សណាដែលគេមានការអប់រំខ្លួនបានល្អយើងវាឆ្លងការអប់រំខ្លួនហ្នឹងមកក្នុងខ្លួនយើងអញ្ចឹងទៅអញ្ចឹងតើយើងរក្សារបស់ពីខាងក្រៅផងហើយក៏ក្នុងចិត្តរបស់យើងហ្នឹងតើកុំសូវស្ពាយភ្លើងមកតាមខ្លួនច្រើនពេកកុំសូវមិនសមអាអន់ចិត្តមិនសមអាមួម៉ៅមិនសមអាក្តៅក្រហាយនឹងអញ្ចឹងការពៀទាំងសងខាងការពៀទាំងរបស់ខាងក្រៅដែលជាអារម្មណ៍ដែលជាអ្វីដែលយើងឃើញអ្វីដែលយើងឮនឹងគឺថាកុំសូវយកអារឿងអាក្រក់អាក្រក់មកដាក់ក្នុងគូក្បាលយើងពេកគូក្បាលយើងវាមិនមែនជាធុងសម្រាមទេយើងប្រមូលអារឿងអាក្រក់អាក្រក់នឹងគូក្បាលយើងខ្លាចជាធុងសម្រាមហើយខាងក្នុងយើងក៏រៀនលះដែររឿងណាដែលមិនល្អហើយក៏បោះបង់ចោលទៅភ្លេចទៅហើយកុំភ័យព្រួយបារម្ភពេកចឹងតើហើយដល់អញ្ចឹងចិត្តហ្នឹងវារៀងតិចជ្រោកក្រោមមលុបគុណធម៌សេចក្តីល្អហើយមនុស្សណាក៏ដោយអ្នកមានក៏ដោយអ្នកក្រក៏ដោយបើខ្វះអាចជំរោគតាមផ្លូវចិត្តហ្នឹងមិនតិចទេក្តៅក្រហាយអ្នកក្រមានទុកដោយអ្នកក្រអ្នកមានមានទុកដោយអ្នកមានអ្នកទូចមានទុកដោយអ្នកទូចអ្នកធំមានទុកដោយអ្នកធំថាមកពីខ្វះអីថាមកពីខ្វះភាពតិចតិជុំតាមផ្លូវចិត្តហ្នឹងចង់សុកតលសាងដំបូលឲ្យចិត្តដាក់ម៉ាស៊ីនត្រជាក់ឲ្យចិត្តដាក់ចង្ហាល់ឲ្យចិត្តគឺការសាង
គុណធម៌ជាប្រចាំនឹងទឹកចិត្តនឹងត្រជាក់អនុមោទនាយើងម្នាក់ម្នាក់នឹងសត្វតែមានកំហឹងរៀងរៀងខ្លួនពីកំណើតមកគាត់ថាអ្នកខ្លះខឹងច្រើនអ្នកខ្លះខឹងតិចប៉ុន្តែបើឧទាហរណ៍ថាអ្នកនឹងស្ពាយកំហឹងនឹងតាមខ្លួនជាប្រចាំអានឹងវាខ្លាយទៅជាព្យាបាទអានឹងអត់មានពីណាក្តៅក្រហាយជាងយើងឯងវាឧបមាដូចជាយើងអោបភ្លើងខាំងគេអញ្ចឹងយើងដេកអោបភ្លើងរហូតស្អែកជូបវាចាំអញ្ជះដាក់វាហើយតែអញ្ចឹងយើងអ្នកកើតទុកខ្លាំងជាងគេយូរយូរទៅកើតជាជំងឺមានវិបត្តិផ្លូវចិត្តទៀតផងអញ្ចឹងវាតលថាយើងរៀនបោះភ្លើងនឹងចោលទៅខាំងក៏ខាំងមកផ្លែតអញ្ចឹងទៅហើយបោះចោលទៅហើយចេះអត់ធន់ខ្លះទៅរឿងរ៉ាវក្នុងជីវិតហ្នឹងវាមិនមែនស្អីស្អីត្រូវតាមចិត្តរហូតមិនមែនកូនធ្វើត្រូវតាមចិត្តយើងរហូតមិនមែនអ្នកក្រៅមកគប់នឹងចេះតែធ្វើអីពេញចិត្តយើងរហូតទេវាមានពេលខ្លះគេធ្វើត្រូវចិត្តមានពេលខ្លះគេធ្វើមិនត្រូវចិត្តអញ្ចឹងតើយើងមានបញ្ញាមួយទៀតអត់ធន់ហើយមានបញ្ញាមួយទៀតថាជីវិតនឹងវាអញ្ចឹងតែអញ្ចឹងធ្វើឲ្យយើងមានខន្តីមានអត់ធន់ត្រឡប់ពីកំហឹងត្រឡប់ពីព្យាបាទមានតែផ្សាយមេត្តាឲ្យអ្នកដទៃនឹងបានសុខពលឹមឡើងសូមឲ្យសពសត្វទាំងអស់បានសេចក្តីសុខជួបអ្នកណាញញឹមរស់រាយពីក្នុងចិត្តពីក្នុងបេះដូងមកហ្នឹងបំណងពាក្យសម្ដីនិយាយក៏ចង់ឲ្យគេបានសុខសូមបីតកាយវិការធ្វើហ្នឹងក៏គ្មានបំណងចង់ឲ្យអ្នកនឹងអ្នកដទៃនឹងកើតទុក្ខប៉ុន្តែជាដំបូងគេអ្នកបានប្រយោជន៍ពីទឹកចិត្តល្អទឹកចិត្តទឹកចិត្តត្រជាក់របស់យើងហ្នឹងគឺយើងខ្លួនយើងហ្នឹងឯងយើងវាមិនមូមៅមិនក្តៅក៏ហើយមិនស្មុគស្មាញឯងហើយអ្នកដែលមកប្រស្រ័យជាមួយយើងហ្នឹងក៏បានត្រជាក់ដែរឧបមាដូចជាទឹកអញ្ចឹងគេមកផឹកទៅក៏វាបាត់ស្រេកហើយឬក៏គេមកក្តៅគេងូតទៅក៏វាបាត់ក្តៅអញ្ចឹងទៅអញ្ចឹងទៅយើងខ្លាយទៅជាមនុស្សទឹកកុំខ្លាយទៅជាមនុស្សភ្លើងបានយើងក៏បានសុខគេក៏បានសុខដែរអនុមោទនាក្នុងធម៌សម្ដែងពីហេតុ2យ៉ាងនាំឲ្យបានជាប្តីប្រពន្ធទី1ធ្លាប់ជាប្តីប្រពន្ធពីអតីតជាតិមកទី2បានជួបប្រស្រ័យទំនាក់ទំនងគ្នាក្នុងពេលបច្ចុប្បន្នប៉ុន្តែវាមានគូខ្លះក៏មានគូគប់ហើយគូខ្លះក៏គូកម្មយ៉ាងណាអ្នកដែលធ្លាប់ធ្វើបាបភរិយាធ្វើឲ្យគេកើតទុក្ខពិបាកហើយរហូតដល់ពេលខ្លះទៅចងគំនុំគុំគួនគ្នាកុំឲ្យវាជួបគ្នាថ្ងៃក្រោយប៉ុន្តែគិតថាកុំឲ្យជួបគ្នាថ្ងៃក្រោយប៉ុន្តែគិតតែពីមុខគាត់នឹងអញ្ចឹងដល់ពេលហើយដោយសារមានបាបកម្មអីវិលវល់មកជួបគ្នាអញ្ចឹងទៅមានកម្មជាមួយគ្នាជួបគ្នាបានមកផ្លែតក៏នាំឲ្យមានបែកបាក់ព្រាត់ប្រាសអញ្ចឹងទៅឬក៏អ្នកនឹងធ្លាប់មានបាបកម្មរឿងពង្រត់បង្រាស់កូនសัตว์កូនទូតាចឹងគេឲ្យគេយំសោកចឹងទៅមានបាបកម្មមកខ្លួនឯងហ្នឹងក៏ទទួលរងបាបកម្មពេលបច្ចុប្បន្នហ្នឹងក៏មានដោយសារផ្លូវចិត្តរបស់យើងហ្នឹងវាមិនល្អមិនចេះអត់ធន់គ្នាក៏អាចនាំឲ្យឆ្លោះគ្នាបែកបាក់គ្នានឹងដែរហើយអ្នកខ្លះដែលជាពុទ្ធព្រះអង្គសម្ដែងគូគប់នោះមានលក្ខណៈ4មានសទ្ធាស្មើគ្នាមានន័យថាទឹកចិត្តនឹងជឿជាក់ក្នុងអំពើល្អគុណធម៌នឹងដូចគ្នាទៅថាមានសិលធម៌នឹងប្រហាក់ប្រហែលគ្នាសមសីលានឹងហើយមានចិត្តល្អសមចារគីចេះជួយចែករំលែកសេចក្តីសុខដល់អ្នកដទៃនឹងប្រហែលគ្នាសមបញ្ញាមានបញ្ញាស្មារតីនឹងប្រហែលគ្នាព្រះអង្គសម្ដែងថា2នឹងគូនឹងគូដែលមានលក្ខណៈ4នឹង
តាំងពីណាពីណីរហូតដល់ព្រះនិព្វានក៏នៅតែជួបគ្នាដែរដល់ព្រះនិព្វានបែកគ្នាដល់ពេលហ្នឹងក្នុងសង្សារវដ្តហ្នឹងជួបគ្នារហូតដោយសារមានគុណធម៌ទាំង4ហ្នឹងអញ្ចឹងវាមានគូគប់វាមានគូកម្មគូកម្មហ្នឹងមានការចងគំនុំធ្វើបាបឬក៏បំបែកបំបាក់អ្នកដតីសត្វធាតឬក៏ញុះញង់អ្នកដតីឲ្យបែកបាក់គ្នាអាហ្នឹងបាបកម្មយើងបែកបាក់ខ្លួនយើងអញ្ចឹងទៅឬក៏បច្ចុប្បន្នហ្នឹងมันបានចេះអត់ទ្រាំมันចេះយោគយល់គ្នាហ្នឹងហើយនឹងគូគប់គឺអ្នកដែលមានគុណធម៌មានសីលធម៌ចិត្តល្អដូចគ្នាការយល់ដឹងប្រហាក់ប្រហែលគ្នាអាហ្នឹងបានសុខជាមួយគ្នាយូរបែបអនុមោទនាមេរោគមួយនាំឲ្យឆ្លោះគ្នានៅកន្លែងធ្វើការក្តីនៅស្ថាប័នរដ្ឋឯកជនវត្តអារាមក្តីគឺមេរោគចណែនឃើញគេល្អជាងឃើញគេល្បីជាងបានណាគឺថាខ្លាចគេនឹងគ្រាន់បើជាងខ្លួនឯងហើយចាប់ផ្ដើមរយចំណុចខ្សោយនិយាយបន្ទុចបង្អាក់បន្ទោសបង្អាប់បន្ទាបបន្ថោកគេចឹងទៅហើយនឹងនាំឲ្យឆ្លោះគ្នាមិនយូរឆាប់ទេជួការសំដីល្អតាមមុខគេពីក្រោយនឹងនិយាយដើមហុយដីចឹងទៅអានឹងវាដោយសារចិត្តវាមានមេរោគចណែននឹងវាធ្វើឲ្យមានរឿងចឹងបើឧទាហរណ៍ផ្ទុយទៅវិញបើយើងឃើញគេបានខ្ពងខ្ពស់ឃើញគេប្រសើរមានមុខមានមាត់យើងដូរពីចណែនទៅជាអបអសាតទៅនៅក្នុងធម៌លោកហៅមុទិតាជាឋានព្យាបាលចណែននឹងចូលទៅនិយាយលើកទឹកចិត្តអូខ្ញុំសូមសរសើរប្រកែមែនអូខ្ញុំសូមអបអសាតដំបូងយើងរៀងពិបាកនឹងធ្វើបន្តិចប៉ុន្តែបើឧទាហរណ៍ថាយើងទម្លាប់ទៅយូរយូរទៅជារឿងធម្មតាហើយយើងបានទាំងបុណ្យហើយបានទាំងមិត្តភាពល្អថ្ងៃក្រោយមានទុក្ខមានធរៈអីយើងអាចពឹងពាក់គេបានទៅទៀតប៉ុន្តែផ្ទុយទៅវិញបើមានរោគចណែននឹងនៅក្នុងខ្លួនណាកន្លែងធ្វើការក្តីវត្តអារាមក្តីឆ្លោះគ្នាហើយមិនយូរមិនឆាប់ទេមានបញ្ហាហើយអញ្ចឹងវាតោះឲ្យយើងទាំងអស់គ្នាមានស្មារតីដុសខាត់សម្អាតលេបថ្នាំព្យាបាលជំងឺចណែនដោយមុទិតាឬក៏ការអបអរសាទរពេលដែលគេបានជោគជ័យហ្នឹងអាហ្នឹងទើបយើងបានសុខហើយបានការងារបានសុខបានចម្រើនទាំងអស់គ្នាអនុមោទនាអាហ្នឹងចង់និយាយពីហេតុនាំឲ្យមានទ្រព្យសរុបមាន3ទី1អ្នកហ្នឹងត្រូវព្យាយាមតស៊ូសង្វាតអស់ហាត់លំបាកលំបិនមិនត្រូវតែតស៊ូទី2ត្រូវមានបញ្ញាឆ្លាតវាងវៃមានទំនាក់ទំនងល្អស្គាល់នេះស្គាល់នោះស៊ើបមើលទីផ្សារ business នឹងវាអាចដើរបានបានឬក៏យ៉ាងម៉េចអាហ្នឹងបញ្ញាឆ្លាតប្រកែ reflect ណាហើយទី3តើលោកមានប៉ុនផងបើអ្នកនឹងអត់ប៉ុនប្រឹងដាច់ក្បាលដាច់កន្ទុយចង់ងាប់ចង់រស់អាគេមិនសូវជាប្រឹងប្រមាណគេចេះតែមានតែហើយបើឯងនេះប្រឹងចង់ដាច់ខ្យល់ហើយមិនឃើញមានសោះអាហ្នឹងខ្វះបុណ្យសំពីបុណ្យមកពីអតីតមកសំពីបុណ្យមកពីអតីតមកឧទាហរណ៍ថាដូចជាចេះចែករំលែកជួយសង្គ្រោះដល់អ្នកដតីចិត្តតលាយមិនកំណាញ់មិនស្មោមិនស្វត្តទេគឺថាដាំពូជអ្នកមានមកឧទាហរណ៍បើយើងយកស្រូវមកល្អីយកទៅព្រោះក្នុងស្រែដល់ពេលបានផលមកវិញបានផលច្រើនណាស់អាយ៉ាងណាការធ្វើទានជួយសង្គ្រោះអ្នកដតីហ្នឹងមិនមែនយើងអង្គុយចាំសង្ឃឹមថាបានផលទេប៉ុន្តែចិត្តហ្នឹងវានឹងសំពូជមួយគឺថាចិត្តតលាយដល់ពេលបានមកវិញក៏តលាយដែរអញ្ចឹងមាន3ហេតុដែលនាំឲ្យមានទ្រព្យមានតាំងពីការតស៊ូព្យាយាមមិនអស់សង្ឃឹមប្រឹងហើយទី2មានបញ្ញាឆ្លាតវាងវៃហើយទី3ត្រូវមានបុណ្យសំពីអតីតមកឲ្យបានច្រើនហើយបើ
បនពីអតីតមិនសូវមាននេះត្រូវសន្សំបនពីឥឡូវទៅអនុមោទនាទីក្នុងធម៌ហ្នឹងមិនមែននិយាយស្អីទីថាសម្រាប់តែទៅឋានសួគ៌ឋានពានទាំងអស់ទេវាមានកលែងដែលព្រះអង្គសំដែងពីប្រយោជន៍ក្នុងបច្ចុប្បន្នហ្នឹងព្រះអង្គមានសំដែងពីហេតុ4យ៉ាងនាំឲ្យចម្រើននៅក្នុងបច្ចុប្បន្នហ្នឹងទី1ថាឧឋានសម្បទាផឹងផែងស្វែងរកទ្រព្យសម្បត្តិមុខរបរចំណេះដឹងនឹងដោយការតស៊ូព្យាយាមទី1ឧឋានសម្បទាកុំឲ្យខ្ជិលខ្ជិលមិនអាចរស់នៅបានសុខទេទី2លោកហៅថាអរកសម្បទាមានន័យថាបានរបស់នឹងមកហើយត្រូវចេះថែរក្សាកុំខ្ជិលខ្ជាយកុំយកទៅលេងលបែងបោឡែអានឹងនាំឲ្យវិនាសអន្តរាយជីវិតវិញឯងដល់ទី3ព្រះអង្គឲ្យយើងចាយនឹងឲ្យវាមានតុល្យភាពនឹងគ្នាលោកហៅថាសមជីវិតាអ្នកខ្លះហេតុតែចង់ពង្អួតពង្អរគេពេករកបាន10ចាយ20ខ្ចីលុយគេថែមហ្នឹងមានទុកមានទុកហ្នឹងមានទុកពិបាកបានតែអួតបានបង្ហាញពេកគេប៉ុន្តែក្នុងចិត្តក្នុងគំនិតរបស់យើងនឹងមិនបានសុខហើយអ្នកដែរយើងជាពាក់លុយគេហ្នឹងក៏គេមិនសប្បាយចិត្តជាមួយយើងដែរហើយទី4គឺកល្យាណមិត្តតាមានន័យថារាប់អានមនុស្សដែលធ្វើឲ្យយើងអាចចម្រុងចម្រើនដោយចំណេះដឹងដោយគុណធម៌មិនស្អប់ទេមនុស្សអ្នកណាក៏យើងស្រឡាញ់យើងជួយសង្គ្រោះដែរប៉ុន្តែចិត្តស្និទ្ធនៅក្បែរមនុស្សដែលអាចធ្វើឲ្យយើងចម្រុងចម្រើនដោយចំណេះដឹងដោយគុណធម៌ហ្នឹងជីវិតហ្នឹងវាបានចម្រុងចម្រើនទៅដែរចឹងអនុលោកលោកហៅថាទិដ្ឋធម្មិកថាប្រយោជន៍មានន័យថាបើយើងរស់នៅបច្ចុប្បន្ននឹងយើងត្រូវធ្វើម៉េចដើម្បីឲ្យបានចម្រុងចម្រើនទី1គឺថាផឹងផែងស្វែងរកចំណេះដឹងស្វែងរកប្រាក់សម្រាប់ចិញ្ចឹមជីវិតនឹងដោយសុចរិតត្រឹមត្រូវតស៊ូព្យាយាមទី1លោកហៅឧត្ថានសម្បទាទី2ជាត្រូវចេះប្រើប្រាស់រដ្ឋាភិបាលទ្រព្យសម្បត្តិនឹងបានធ្វើទៅទី3កុំឲ្យកើតទុកចាយកុំលឹះចូលតែចាយលឹះចូលកើតទុកហើយទី4ត្រូវរកមនុស្សណាល្អល្អនៅក្នុងជីវិតយើងអាហ្នឹងយើងក៏បានល្អដែរហើយក៏បានចម្រើនដែរអនុមោទនា